ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាពួកយើងគឺជានិស្សិតនៃសាកលវិទ្យាល័យភូមិន្ទនៃ Department ប្រវត្តិវិទ្យាឆ្នាំទី3នៃចំណងទី26ថ្ងៃនេះពួកយើងបានចុះមកតំបន់ប្រាសាទភ្នំមួយកន្លែងដែលស្ថិតនៅក្នុងខេត្តតាកែវគឺប្រាសាទភ្នំបាយ៉ង់ភ្នំបាយ៉ង់កែវគឺជាតំបន់ប្រវត្តិសាស្ត្រមួយកន្លែងដែលស្ថិតនៅក្នុងភូមិពោរងឃុំព្រះបាទជាន់ជុំស្រុកគិរីវង្សខេត្តតាកែវភ្នំនេះកសាងឡើងដោយព្រះបាទភវវរ្ម័នទី2នាសតវត្សទី7ពីឆ្នាំ615ដល់ឆ្នាំ635នៃគ្រិស្តសករាជចំពោះការធ្វើដំណើរពីរាជធានីភ្នំពេញទៅកាន់ភ្នំបាយ៉ង់មានចម្ងាយ121គីឡូម៉ែត្រពីរាជធានីភ្នំពេញដោយការធ្វើដំណើរនេះទៀតសោតយើងធ្វើការឆ្លងចំនួនស្រុក4គឺស្រុកបាទីស្រុកសំរោងស្រុកដូនកែវនិងស្រុកត្រាំងតែប្រសិនបើយើងធ្វើដំណើរពីទីរួមខេត្តតាកែវវិញគឺមានចម្ងាយ43គីឡូម៉ែត្រតែប៉ុណ្ណោះក្នុងនោះនៅលើភ្នំបាយ៉ង់កែវក៏មានប្រាសាទមួយគឺប្រាសាទបាយ៉ង់ដែលស្ថាបនាឡើងនៅលើកំពូលភ្នំបាយ៉ង់ដែលមានកម្ពស់313ម៉ែត្រនិងមានជណ្ដើរធ្វើអំពីស៊ីម៉ង់3ចំនួន390កាំប្រាសាទនេះកសាងឡើងនៅសតវត្សទី7ហើយនៅលើភ្នំបាយ៉ង់ក៏មានប្រាសាទបុរាណចំនួន4ទៀតដែលនៅក្បែរនោះគឺមានប្រាសាទព្រះគោប្រាសាទកាណាងខាងលិចប្រាសាទកាណាងខាងកើតនិងប្រាសាទកំពូលកណ្ដុងរាល់ការសាងសង់ប្រាសាទទាំងនេះគឺដើម្បីឧទ្ទិសដល់ព្រហ្មញ្ញសាសនាបើយោងទៅតាមឯកសារដែលផ្ដល់ឲ្យពីមន្ទីរទេសចរខេត្តតាកែវបានបញ្ជាក់ថាគេឃើញដំបូលប្រាសាទបាយ៉ង់កែវធ្វើអំពីឥដ្ឋកសាងរបៀបពីធំទៅតូចតែបច្ចុប្បន្នទទួលរងនៅការខូចខាតដោយអន្លើដោយសារតែសំណឹកធម្មជាតិទឹកភ្លៀងនិងរុក្ខជាតិដុះហើយប្រាសាទបាយ៉ង់កែវគឺជាទីរមណីយដ្ឋានទេសចរប្រវត្តិសាស្ត្រមួយដែលភ្ញៀវទេសចរជាតិនិងអន្តរជាតិទូទៅចង់ទៅទស្សនានិងស្វែងយល់អំពីសក្តានុពលទេសចរនិងស្នាដៃកែដំណើរពីបុព្វបុរសខ្មែរយើងហើយដើម្បីយល់ដឹងឲ្យកាន់តែច្បាស់និងស៊ីជម្រៅទាក់ទងជាមួយនឹងតំបន់ប្រវត្តិសាស្ត្រមួយកន្លែងនេះសូមធ្វើការស្ដាប់នៅការបកស្រាយរបស់សមាជិកក្រុមខ្ញុំបន្តសូមអរគុណលក្ខណៈនៃប្រាសាទបាយ៉ង់ក៏មិនខុសគ្នាទៅនឹងប្រាសាទបុរីអង្គរផ្សេងៗទៀតដែរដែលស្ថិតនៅក្នុងរចនាបថសម្បូរព្រៃគុកនិងព្រៃក្មេងដែលមានក្បាច់លម្អជាប្រាសាទចម្លងតូចៗអមទាំងសងខាងទ្វារនិងទ្វារបញ្ឆោតដែលហៅថាវាមានអាកាសឬប្រាសាទអណ្ដែតរីឯប្រាសាទតូចៗទាំងនោះគឺជានិមិត្តរូបនៃភាពអវកាសនៃទេវស្ថានគឺតំណាងឲ្យទេវស្ថានស្ថិតនៅឋានត្រៃត្រកទោះជារចនាបថនៅលើប្រាសាទមានការសឹករិចរិលច្រើនបន្តិចមែនប៉ុន្តែតាមរយៈក្បាច់រចនាឆ្លាក់នៅលើជញ្ជាំងប្រាសាទអ្នកស្រាវជ្រាវប្រវត្តិសាស្ត្របានសន្មតថាប្រាសាទនេះក៏សាងឡើងដោយមានលក្ខណៈជាតួប៉មប្រាំងតែមួយនៅលើកំពូលភ្នំហើយនឹងត្រូវបានស្ថាបនាឡើងនៅក្នុងរាជ្យរបស់ព្រះបាទឥសានវរ្ម័នទី1និងត្រូវបន្តរហូតដល់រាជ្យព្រះមហាក្សត្រក្រោយៗទៀត
ការសន្និដ្ឋាននៅឆ្នេះគឺអាស្រ័យលើទឹកតាំងរចនាបថផ្តែរឥដ្ឋប្រវត្តិសាស្ត្រទាំងពីរប្រភេទរបស់ប្រាសាទសម្បូរព្រៃគុកនិងព្រៃក្មេងដែលជាសំណង់ស្ថាបត្យកម្មដ៏ធំនិងបានបន្សល់ទុកប្រវត្តិសាស្ត្រយ៉ាងច្បាស់លាស់ជាបន្តទៅនេះខ្ញុំបាទនឹងនិយាយអំពីរចនាបថស្ថាបត្យកម្មរបស់ប្រាសាទបាយ័នកោរចនាបថប្រាសាទបាយ័នកោស្ថិតនៅក្នុងរចនាបថសម្បូរព្រៃគុកនិងរចនាបថព្រៃក្មេងដែលជាសម័យកាលដ៏រុងរឿងនៃស្ថាបត្យកម្មខ្មែរបុរាណនៅផ្នែកកណ្ដាលនៃប្រាសាទយើងឃើញមានក្បាច់ចម្លាក់ដ៏ស្រស់ស្អាតដែលស្ថិតនៅក្នុងរង្វង់ក្បាច់គូឌុកដ៏ធំក្បាច់គូឌុកនេះជាចម្លាក់ដែលមានរូបរាងដូចក្រចកដែលបានលេចឡើងដំបូងនៅក្នុងសិល្បៈឥណ្ឌាចម្លាក់នេះគេលម្អនៅលើធ្នឹមក្បាលជញ្ជាំងឬតាមថ្នាក់ដំបូលនៃប្រាសាទហើយបើនៅឥណ្ឌាគេច្រើនដាក់នៅតាមច្រកទ្វារចូលដែលជាទីសក្ការៈនៅក្នុងរូងភ្នំក្បាច់គោឌុកនេះត្រូវបានលម្អដោយក្បាច់រូបយោបន្ថែមនៅភាពទន់ភ្លន់និងសោភ័ណភាពដ៏សំណងចំណែកឯនៅអមសងខាងជណ្ដាលឡើងខាងកើតនៃប្រាសាទវិញមានចម្លាក់ធ្វើអំពីថ្មភក់ដែលបែរមុខទៅទិសខាងកើតចម្លាក់ទាំងនេះត្រូវបានលម្អទៅដោយក្បាច់ផ្កាខ្ញីយ៉ាងរស់រវើកនៅលើស៊ុមទ្វារនិងនៅសងខាងស៊ុមទ្វារនៅត្រង់ចំណុចនេះក៏មានសសរពេជ្រជាពុះកោងដែរដែលត្រូវបានលម្អទៅដោយក្បាច់ចិញ្ចៀននិងក្បាច់អង្កាំយ៉ាងវិចិត្រផងដែរលើពីសសរពេជ្រនេះទៅទៀតគេឃើញមានផ្តែរដ៏ធំមួយដែលមានចម្លាក់រូបរីហ៊ូគួរប៉ុន្តែគួរឲ្យសោកស្ដាយចម្លាក់នេះមិនសូវស្ថិតនៅក្នុងស្ថានភាពល្អប៉ុន្មាននោះទេផ្តែរនេះឆ្លុះបញ្ចាំងយ៉ាងច្បាស់នៅលក្ខណៈពិសេសនៃរចនាបថសម្បូរព្រៃគុកនិងវត្តមាននៅដើមសតវត្សទី7ផ្តែរនេះមានលក្ខណៈសម្គាល់ដោយយើងមានឃើញវត្តមានរបស់សត្វមកដែលបែរបុកចូលទៅក្នុងហើយខ្ជាក់បន្ទាត់ធ្នូជារឿយៗគេសង្កេតឃើញមានមនុស្សកំពុងជិះពីលើខ្នងមកផងដែលឆ្លុះបញ្ចាំងពីទេវកថាឬនិទាននានានៅត្រង់មាត់មកគេលម្អទៅដោយក្បាច់ខ្ជាក់សឹងដែលជាលក្ខណៈបន្តពីសម័យមុនដោយដែលយើងឃើញនៅប្រាសាទកលាបបរិវត្តអញ្ចឹងផ្នែកខាងក្រោយរបស់សត្វមកក៏មានភ្ជាប់ទៅនឹងក្បាលសសរផងដែរនៅលើបន្ទាត់ធ្នូនៃផ្តែរគេច្រើនតែលម្អរូបមេដៃជាច្រើនរូបមេដៃទាំងនេះអាចមានរូបមនុស្សនៅខាងក្នុងដែលជាលក្ខណៈនៃរចនាបថសម្បូរព្រៃគុកការរចនាបថបែបនេះធ្វើឲ្យបន្ទាត់ធ្នូត្រូវបានបែងចែកជាច្រើនផ្នែកដែលបន្ថែមនៅភាពរស់រវើកនិងលម្អិតដល់រូបរាងផ្តែរនេះគឺជាលក្ខណៈបន្តពីឥទ្ធិពលនៃរចនាបថប្រាសាទកលាបបរិវត្តផងដែរបន្ទាត់ធ្នូនេះក៏ត្រូវបានលម្អទៅដោយក្បាច់ផ្សេងៗដែរដូចជាក្បាច់ពងត្រីនិងក្បាច់ផ្កាដែលជាក្បាច់បន្តវត្តមានពីសម័យមុនផ្នែកខាងក្រោមបន្ទាត់ធ្នូផ្តែរត្រូវលម្អទៅដោយរំយោលនិងកម្រងមាលាដ៏ស្រស់ស្អាតនៅខាងក្នុងគម្រោងមាលាទាំងនោះគេឃើញមានក្បាច់ស្លឹកឈើដែលឆ្លាក់យ៉ាងល្អិតល្អន់លម្អរំយោលនិងកម្រងមាលានេះបានបន្ថែមនូវភាពទន់ភ្លន់និងភាពរស់រវើកដល់ផ្តែរដោយបង្ហាញពីភាពប៉ិនប្រសប់របស់ជាងចម្លាក់ខ្មែរនៅក្នុងការបញ្ចូលធាតុធម្មជាតិនៅក្នុងស្នាដៃសិល្បៈរបស់ខ្លួនបន្ថែមពីលើទ្វារធំប្រាសាទបាយ័នកោក៏មានទ្វារបញ្ឆោតចំនួន3ទៀតផងទ្វារបញ្ឆោតនីមួយៗត្រូវបានលម្អទៅដោយក្បាច់ផ្កាច័ន្ទដែលត្រផ្តែរហើយមានចម្លាក់នៅលើឥដ្ឋដូចគ្នាទៅនឹងចម្លាក់នៅលើទ្វារធំដែរការមានទ្វារបញ្ឆោតនេះគឺជាលក្ខណៈទូទៅមួយនៃស្ថាបត្យកម្មប្រាសាទបុរាណខ្មែរដែលបង្ហាញពីគំនិតសាសនានិងសិល្បៈនៃការសាងសង់ប្រាសាទបាយ័នកោគឺជាភស្តុតាងដ៏សំខាន់មួយដែលបង្ហាញពីភាពរីកចម្រើននៃស្ថាបត្យកម្មនិងសិល្បៈ
ខ្មែរនៃសម័យមុនអង្គរប្រាសាទនេះនៅតែជាទីទាក់ទាញដ៏សំខាន់សម្រាប់អ្នកទេសចរនិងអ្នកសិក្សាស្រាវជ្រាវប្រវត្តិសាស្ត្រការសិក្សាផ្ដាល់របស់វាបានផ្ដល់ការយល់ដឹងកាន់តែច្បាស់អំពីលក្ខណៈពិសេសនៃរចនាបថសម្បូរព្រៃគុកនិងព្រៃក្មេងរួមទាំងការវិវត្តនៃសិល្បៈខ្មែរផងដែរប្រាសាទបាយ័នកោមិនត្រឹមតែជាទីសក្ការៈបូជាបុរាណមួយកន្លែងស្ថិតនៅក្នុងខេត្តតាកែវប៉ុណ្ណោះទេក៏ប៉ុន្តែក៏ជាភស្តុតាងដ៏រស់រវើកមួយដែលបង្ហាញពីភាពប៉ិនប្រសប់ដ៏អស្ចារ្យរបស់បុព្វបុរសខ្មែរក្នុងការសាងសង់និងចម្លាក់អ្វីដែលពិសេសនិងគួរឲ្យស្ញប់ស្ញែងខ្លាំងនោះគឺចម្លាក់ជាច្រើននៅប្រាសាទនេះមិនមែនឆ្លាក់នៅលើថ្មនោះទេប៉ុន្តែគឺឆ្លាក់ចេញអំពីឥដ្ឋតែម្ដងនៅពេលយើងពិនិត្យមើលកាន់តែជិតទៅលើស្ថាបត្យកម្មនៃប្រាសាទបាយ័នកោយើងនឹងឃើញលក្ខណៈពិសេសប្លែកដែលកម្រមានទាំងសសរពេជ្រដែលមានរូបរាងពហុកោណដ៏វិចិត្រទាំងផ្តែរលម្អទៅដោយរូបមករនិងចម្លាក់ផ្សេងៗរួមទាំងក្បាច់ចម្លាក់ជាច្រើនទៀតសុទ្ធសឹងតែត្រូវបានឆ្លាក់ចេញពីផ្ទៃជញ្ជាំងឥដ្ឋរបស់ប្រាសាទផ្ទាល់តែម្ដងជាឧទាហរណ៍ជាក់ស្ដែងតាមធម្មតាប្រាសាទខ្មែរភាគច្រើនប្រើថ្មភក់សម្រាប់ឆ្លាក់ផ្តែរឬចម្លាក់លម្អផ្សេងៗប៉ុន្តែប្រាសាទបាយ័នកោជាងចម្លាក់បានបង្ហាញពីទីប្រសរខ្ពស់ដោយបានយកដុំឥដ្ឋធម្មតារួចឆ្លាក់វាឲ្យคล้ายទៅជាសសរឬចម្លាក់ផ្កាខ្ញីឬរូបរាងរាហូដ៏រស់រវើកនេះទាមទារនូវភាពអត់ធ្មត់និងភាពជាក់លាក់និងចំណេះដឹងយ៉ាងជ្រៅជ្រះអំពីលក្ខណៈសម្បត្តិនៃឥដ្ឋបើយើងស្រមៃមើលពីភាពលំបាកនៅក្នុងការឆ្លាក់រូបភាពលម្អិតនៅលើឥដ្ឋដែលមានសភាពពុកផុយស្រួយជាងថ្មភក់នោះទៅទៀតការចម្លាក់នៅលើឥដ្ឋនេះមិនមែនគ្រាន់តែជាការងារសិល្បៈប៉ុណ្ណោះទេប៉ុន្តែគឺជាការបង្ហាញពីភាពច្នៃប្រឌិតនិងជំនាញបច្ចេកទេសដ៏ខ្ពស់របស់បុព្វបុរសខ្មែរពួកគេបានស្គាល់យ៉ាងច្បាស់ពីវិធីសាស្ត្រនៅក្នុងការផលិតឥដ្ឋដែលមានគុណភាពល្អនិងអាចឆ្លាក់បានយ៉ាងល្អិតល្អន់ការឆ្លាក់ឥដ្ឋទាមទារឲ្យមានការរៀបចំផែនការយ៉ាងប្រុងប្រយ័ត្នតាំងពីដំណាក់កាលដំបូងនៃការសាងសង់ប្រាសាទឲ្យហេតុថាចម្លាក់ទាំងនោះត្រូវបានបង្កើតឡើងដោយផ្ទាល់នៅលើសម្ភារៈសំណង់សំខាន់ស្នាដៃចម្លាក់លើឥដ្ឋនៃប្រាសាទបាយ័នកោនេះបានផ្ដល់នូវការយល់ដឹងកាន់តែស៊ីជម្រៅអំពីការវិវត្តនៃសិល្បៈនិងស្ថាបត្យកម្មខ្មែរនាសម័យមុនអង្គរវាបង្ហាញថាជាងចម្លាក់ខ្មែរនៅសម័យនោះមិនបានពឹងផ្អែកទៅលើប្រភេទសម្ភារៈតែមួយមុខតែប៉ុណ្ណោះទេគឺពួកគេអាចសម្របខ្លួននិងបង្កើតសិល្បៈដ៏អស្ចារ្យពីវត្ថុធាតុដើមផ្សេងៗគ្នាភាពពិសេសនេះហើយបានធ្វើឲ្យប្រាសាទបាយ័នកោក្លាយទៅជាទីតាំងប្រវត្តិសាស្ត្រដ៏មានតម្លៃមួយដែលអ្នកសិក្សាស្រាវជ្រាវនិងភ្ញៀវទេសចរអាចមកសិក្សាស្វែងយល់អំពីកេរដំណែលដ៏រុងរឿងរបស់កម្ពុជាដូច្នេះហើយនៅពេលដែលយើងបានទៅទស្សនាប្រាសាទបាយ័នកោយើងមិនត្រឹមតែបានឃើញប្រាសាទបុរាណប៉ុណ្ណោះទេប៉ុន្តែយើងក៏បានឃើញផ្ទាល់ភ្នែកអច្ឆរិយភាពនៃទេពកោសល្យរបស់បុព្វបុរសខ្មែរដែលបានបន្សល់ទុកនៅស្នាដៃដ៏វិសេសវិសាលឆ្លាក់ចេញពីឥដ្ឋយ៉ាងប៉ិនប្រសប់ ប្រាសាទភ្នំបាយ៉ង់ទទួលបានការសពព្រះរាជហឫទ័យពីព្រះមហាក្សត្រជាច្រើនជំនាន់ទើបមានសិលាចារឹកបន្សល់ទុកយ៉ាងច្រើនដែលរៀបរាប់អំពីការធ្វើបុណ្យរបស់ស្ដេចអង្គទាំងនោះពេលយ៉ាងទៅគេរកឃើញសិលាចារឹកនៅប្រាសាទភ្នំបាយ៉ង់ចំនួន17ផ្ទាំង
នៅក្នុងចំណោមសិលាចារឹកសរុប17ផ្ទាំងនេះយើងខ្ញុំសូមបង្ហាញសិលាចារឹកមួយចំនួនប៉ុណ្ណោះពោលគឺសិលាចារឹកដែលចុះលេខបញ្ជីការ13និយាយអំពីការតម្កល់សិវបាទនៅលើកំពូលភ្នំដោយព្រាហ្មណ៍ម្នាក់ឈ្មោះវត្សាបន្ទក់និងការកសាងស្រះទឹកចំនួន2ឯសិលាចារឹកការ14ចារនៅឆ្នាំ878នៅក្នុងរាជព្រះបាទឥន្ទ្រវរ្ម័នទី1បានចារថានៅក្នុងក្រុងសិវបុរៈស្ដេចនៃកម្ពុជាបានធ្វើអំណោយដល់ទេពរីឯសិលាចារឹកការ483និយាយអំពីឈ្មោះឧទយនេស្វរៈដែលប្រហែលជាលឹងនៃអំណាចរបស់ព្រះឥសូរចំណែកសិលាចារឹកការ850ចារក្នុងសតវត្សទី12ក្នុងរាជព្រះបាទធរណិន្ទ្រវរ្ម័នទី1និយាយពីដង្វាយចំពោះព្រះបាទព្រះសិវបុរៈមានអង្គរសម្រាប់បុណ្យសង្ក្រាន្តនារីកិនគ្រឿងក្រអូបនិងបរោះជាអ្នកបម្រើបុណ្យសង្ក្រាន្តដោយចែកចាយការងារតាមវេនខ្នាតនិងរនួចចំណែកឯសិលាចារឹកការ851ចារនៅសម័យមុនអង្គរនៅសតវត្សទី7មានពីរបន្ទាត់គឺបន្ទាត់ទី1អាគ្នេយ៍និងបន្ទាត់ទី2ឲ្យជ័យមនៈយេស្វហាជាពាក្យបួងសួងដល់មហាឥសីជ័យមនៈដែលល្បីល្បាញខាងវិជ្ជាតារាសាស្ត្រមួយវិញទៀតសិលាចារឹកការ852គឺពិតជាមានប្រភពព័ត៌មានដ៏សំខាន់ដែលបានរៀបរាប់អំពីរាជប្រវេណីរបស់ព្រះមហាក្សត្រដែលជានិច្ចការតែងតែសពព្រះរាជហឫទ័យយកអាស្រមនិងថ្វាយដង្វាយដល់ព្រះនៅអាស្រមជាក់ស្ដែងដូចជាព្រះបាទកម្រតេងអញស្រីធរណិន្ទ្រវរមៈទេវៈទី1ដែលបានរៀបរាប់ក្នុងអត្ថបទសិលាចារឹកនេះជាពិសេសពិតជាមានសារៈសំខាន់ឲ្យយើងដឹងច្បាស់ថានៅសម័យបុរាណភ្នំបាយ័នគេបានប្រសិទ្ធនាមទៅជាក្រុងរបស់ព្រះសិវៈដែលជាទេវស្ថានដ៏ស័ក្តិសិទ្ធិសម្រាប់ព្រះរាជាជាច្រើនព្រះអង្គម្យ៉ាងវិញទៀតប្រវត្តិវិទូជាច្រើនបានស្នើថាព្រះបាទធរណិន្ទ្រវរមៈទេវៈទី1មិនបានសោយរាជ្យនៅរាជធានីអង្គរនោះទេពោលគឺទ្រង់សោយរាជ្យនៅរាជធានីមហេធរបុរៈដែលជាទីទឹកដីបុព្វបុរសរបស់ទ្រង់ប៉ុន្តែទោះបីដូចជាយ៉ាងនេះក្តីនៅដើមរាជ្យរបស់ទ្រង់គ្រិស្តសករាជ1107ទ្រង់បានសពព្រះរាជហឫទ័យកសាងព្រះរាជផលបុណ្យសាងអាស្រមនិងចាត់ចែងមនុស្សបម្រើដល់ព្រះនៅតំបន់ភាគខាងត្បូងប្រទេសដែលជាទីតាំងមួយដែលស្ថិតនៅសែនឆ្ងាយពីរាជធានីមហេធរបុរៈហើយប្រាសាទបាយ័នត្រូវបានសិក្សាមួយយ៉ាងសំខាន់ដោយលោកម៉ូសេកាលពីឆ្នាំ1935ដែលបានគូរប្លង់ប្រាសាទនេះជាហេតុនេះទើបអាចជួយឲ្យយើងស្វែងយល់អំពីភាពចំណាស់និងសារៈសំខាន់នៃប្រាង្គប្រាសាទខាងលើនេះរឿងភ្នំបាយ័នកោនៅក្នុងសម័យព្រេងនាយមានស្ដេចខ្មែរមួយអង្គទ្រង់ព្រះនាមបាយ័នដែលមានព្រះរាជដំណាក់នៅឯភ្នំដងរែកទ្រង់មានព្រះអគ្គមហេសីព្រះនាមព្រះនាងសក់ក្រអូបប្រកបទៅដោយព្រះរូបនិងព្រះឆោមព្រះភ័ក្ត្រល្អប្រឹងប្រែងសម្បុរភ្លឺថ្លាដូចជាទេពធីតាក្លិនក្រអូបផ្សាយភាយនឹងចេញជុំវិញព្រះកាយមួយយោជន៍ទ្រង់ព្រះនាងល្បីឈ្មោះទៅដល់សុសសាយទៅដល់ព្រះចៅកងសៀម
ក៏បានចាត់មនុស្សឲ្យស៊ើបអង្កេតពិនិត្យបានដឹងពិតថាព្រះនាងសក់ក្រអូបល្អទាំងកាយទាំងចិត្តលើសពីស្រីដទៃស្ដេចសៀមក៏បានរកឧបាយកលចាប់ព្រះនាងយកទៅដើម្បីជាកិត្តិយសដល់ប្រទេសរបស់ខ្លួនក្នុងពេលនោះព្រះបាទបយង្កាក៏បានដឹងរឿងដូច្នោះក៏នាំព្រះអគ្គមហេសីនិងពួកស្រីស្នំក្រុមការនិងពលសេនាទាំងឡាយបានចុះទៅសំពៅចាកចេញពីព្រះរាជដំណាក់ទាំងយុទ្ធបើកសំពៅសំដៅទៅទិសអាគ្នេយ៍មុននឹងចេញទៅទ្រង់ក៏បានលើកហាត់ប្រណម្យនិងដាក់ព្រះសិរិសាសច្ចាបនទេវតាអរិយតបថាសូមឲ្យសម្រេចក្នុងសេចក្តីប្រាថ្នា3នោះគឺសូមឲ្យបានសុខនៅក្នុងផ្លូវសាគរសូមកុំឲ្យពួកសៀមតាមទាន់សូមឲ្យបានជួបប្រទះតែកន្លែងជាទីកត់ចិត្តពួកសៀមបានរកឧបាយកលចូលមកចាប់ព្រះនាងយកទៅដើម្បីជាកិត្តិយសរបស់ប្រទេសខ្លួននៅពេលនោះពួកគេបានចេញសំពៅសំដៅទៅទិសអាគ្នេយ៍ដើម្បីទៅតាមចាប់ព្រះនាងសក់ក្រអូបក៏ប៉ុន្តែនៅក្នុងសាច់រឿងនេះយើងនិយាយទៅវាហាក់ពិរោះនិងល្អតាមដានក៏ប៉ុន្តែក្នុងរឿងព្រេងនិទាននេះដែលគេនិយាយអំពីស្ដេចពីរអង្គគឺព្រះបាទបយង្កានិងព្រះនាងសក់ក្រអូបដែលបានរត់ចេញពីព្រះដំណាក់ដើម្បីគេចពីការតាមចាប់របស់ពួកសៀមក៏ប៉ុន្តែក្នុងការនិទានរឿងព្រេងនេះគឺមិនមែនជារឿងពិតនោះទេហើយនឹងការប៉ុនប៉ងតាមចាប់របស់សៀមនៅក្នុងនោះដែរប៉ុន្តែរឿងនេះសុទ្ធតែជាការនិពន្ធនិងការលើកឡើងដោយយល់តាមគំនិតខ្លួនឯងតែប៉ុណ្ណោះទេហើយនៅក្នុងសាច់រឿងភ្នំបាយ៉ង់កោនេះគឺនិយាយអំពីព្រះបាទបាយ៉ង់និងព្រះនាងសក់ក្រអូបដែលបានរត់ចេញពីព្រះរាជដំណាក់ដើម្បីគេចចេញពីការតាមចាប់របស់ពួកសៀមដែលបានប៉ុនប៉ងនឹងតាមចាប់ព្រះនាងសក់ក្រអូបយកទៅប្រទេសសៀមដើម្បីជាកិត្តិយសនៅក្នុងប្រទេសសៀមក៏ប៉ុន្តែនៅក្នុងសាច់រឿងមួយនេះមិនមែនជាការពិតនោះទេគ្រាន់តែជារឿងព្រេងនិទានមួយតែប៉ុណ្ណោះសរុបជារួមមកប្រាសាទបាយ៉ង់កែវមិនត្រឹមតែជាតំបន់ទេសចរតែប៉ុណ្ណោះទេប៉ុន្តែគឺជាតំបន់ប្រវត្តិសាស្ត្រមួយដែលលាក់បាំងនៅរឿងរ៉ាវជាច្រើននិងបង្កប់នៅអត្ថន័យជាពិសេសប្រាសាទនេះបានឆ្លុះបញ្ចាំងអំពីសិល្បៈនៃការធ្វើចម្លាក់ប្រាសាទស្ថាបត្យកម្មនិងការសាងសង់នានាដែលមានលក្ខណៈពិសេសដើម្បីគួរឲ្យយើងសិក្សាស្រាវជ្រាវបន្តដូច្នេះក្នុងការធ្វើបទបង្ហាញនិងការសិក្សាស្រាវជ្រាវទាក់ទងជាមួយនឹងតំបន់ប្រវត្តិសាស្ត្រអំពីក្រុមយើងខ្ញុំត្រូវបានបញ្ចប់តែត្រឹមនេះសូមអរគុណ